ឥឡូវយើងនិយាយពីនេះតើកន្លែងសួនកុមារមានលបលេខជាច្រើនមានលបខ្លះគេដាក់ហាមឡើងហាមប៉ះហាមប៉ះយើងកុំប៉ះអូខេអានហើយចិត្តសនអាកន្លែងនោះដែរតលេងគេថាហាមឡើងដោយគ្មានការអនុញ្ញាតបកប្រែ do not give up អរគុណអរគុណអរគុណដុនអីខ្ញុំឡើងប្រោយើងជិះពីនេះយើងត្រូវរត់នៅណាដែលរត់លឿនជាងគេទៅដល់មុនគេទេខ្ញុំមិនមានខ្ញុំមិនមានយកនិយាយប្រហែលជា 300 ម៉ែត្រអូតិចតួចណាស់តិចតួចនោះ300 ម៉ែត្រអូខេអូខេ ត្រៀមនៅបងខាងប្រុសឈ្នះបងយើងជិះខាងប្រុសឈ្នះរត់ទៅដល់មុនយើងទទួលពានរង្វាន់ម្នាក់ម្ដាយពេលលើខាងស្រីអត់តែបានអគេឆាយបាយគូស្រីស្រីបងខាងស្រីឈ្នះវិញបងខាងស្រីឈ្នះវិញគឺទទួលរង្វាន់ពីខាងប្រុសបានម្នាក់ម្ដាយហើយមួយទៀតយើងជាប្រុស You throw a clang in ស្មើគ្នាបាយហើយកណ្ដាលជួយជួយដៃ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 ស្មើគ្នាបាយហើយកណ្ដាលជួ